មណ្ឌលប្រឡងបាក់ឌុប230ត្រូវជា5533បន្ទប់បានបើកដំណើរសំណេរខណៈនៅតំបន់ខ្លះមានភ្លៀងធ្លាក់ NH Auto មានលក់នឹងកម្មង់រថយន្តអគ្គិសនីគ្រប់ប្រភេទតម្លៃធូរជាងគេទុកចិត្តរហ័សទាន់ចិត្តមណ្ឌលសំណេរប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបាក់ឌុបមានចំនួនសរុប230មណ្ឌលត្រូវជា5533បន្ទប់នៅទូទាំងប្រទេសបានបើកដំណើរការតាមការកំណត់ទោះបីជាមានតំបន់ខ្លះមេឃកំពុងភ្លៀងក្រសួងអប់រំបានឲ្យដឹងថាក្នុងចំណោមមណ្ឌលប្រឡងទាំងនោះចែកចេញមានថ្នាក់វិទ្យាសាស្ត្រមានចំនួន73មណ្ឌលត្រូវជា1602បន្ទប់និងថ្នាក់វិទ្យាសាស្ត្រសង្គមមានចំនួន157មណ្ឌលត្រូវជា3931បន្ទប់និងបានបើកបេក្ខជនត្រូវបានរៀបចំចំនួន25នាក់ក្នុងមួយបន្ទប់ទៅតាមមណ្ឌលសំណេរនីមួយៗតាមរាជធានីខេត្តលើកលែងតែបន្ទប់ចុងក្រោយនិងបន្ទប់ដែលមានបេក្ខជនមកពីវិទ្យាល័យអប់រំពិសេសមណ្ឌលកំណែសម្រាប់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិមានចំនួន10មណ្ឌលដែលមានទីតាំងស្ថិតនៅរាជធានីភ្នំពេញសូមបញ្ជាក់ថាការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសម័យប្រឡងថ្ងៃទី8ខែតុលាឆ្នាំ2024មានបេក្ខជនចុះឈ្មោះប្រឡងសរុបចំនួន137,040នាក់ស្រី74,882នាក់ក្នុងនោះបេក្ខជនថ្នាក់វិទ្យាសាស្ត្រមានចំនួន39,358នាក់ស្រី23,715នាក់បេក្ខជនថ្នាក់វិទ្យាសាស្ត្រសង្គមមានចំនួន97,682នាក់ស្រី51,167នាក់មណ្ឌលកំណែសម្រាប់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិមានចំនួន10មណ្ឌលដែលមានទីតាំងស្ថិតនៅរាជធានីភ្នំពេញដំណើរការសំណេរប្រព្រឹត្តទៅរយៈពេល2ថ្ងៃគឺថ្ងៃទី8និងទី9ខែតុលាឆ្នាំ2024ចំពោះដំណើរការកំណែប្រព្រឹត្តទៅចាប់ពីថ្ងៃទី11ខែតុលាឆ្នាំ2024ដល់ថ្ងៃទី17ខែតុលាឆ្នាំ2024ដំណើរការស្រង់បូកពិន្ទុដោយកុំព្យូទ័រនិងផ្ទៀងផ្ទាត់ពិន្ទុប្រព្រឹត្តទៅចាប់ពីថ្ងៃទី18ខែតុលាឆ្នាំ2024ដល់ថ្ងៃទី28ខែតុលាឆ្នាំ2024ក្រសួងកំណត់យកថ្ងៃទី30ខែតុលាឆ្នាំ2024ពេលរសៀលសម្រាប់ការប្រកាសលទ្ធផលប្រឡងនៅរាជធានីភ្នំពេញនិងខេត្តកណ្ដាលនិងនៅថ្ងៃទី31ខែតុលាឆ្នាំ2024សម្រាប់ខេត្តផ្សេងៗនៅទូទាំងប្រទេសក្រសួងអប់រំក៏ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះភាគីពាក់ព័ន្ធកងកម្លាំងមានសមត្ថកិច្ចដែលបានចូលរួមយ៉ាងសកម្មក្នុងការការពារសុវត្ថិភាពក្នុងដំណើរការនៃការដឹកហឹបវិញ្ញាសាទៅតាមបណ្ដាខេត្តនានាប្រកបដោយការទទួលខុសត្រូវខ្ពស់បើតាមក្រសួងអប់រំបានឲ្យដឹងថាបេក្ខជនទាំងអស់បានចូលក្នុងមណ្ឌលប្រឡងនៅគ្រប់រាជធានីខេត្តដោយមានការត្រួតពិនិត្យនិងផ្ទៀងផ្ទាត់យ៉ាងយកចិត្តទុកដាក់ពីសំណាក់គណៈមេប្រយោគអាជ្ញាធរមានសមត្ថកិច្ចអង្គភាពប្រឆាំងអំពើពុករលួយនៅព្រឹកថ្ងៃទី1នៃដំណើរការសំណេរប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសម័យប្រឡងថ្ងៃទី8ខែតុលាឆ្នាំ2024បេក្ខជនទាំងអស់ត្រូវអនុវត្តឲ្យបានខ្ជាប់នៅបទបញ្ញត្តិកម្រិតវិន័យសម្រាប់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសម័យប្រឡងថ្ងៃទី8ខែតុលាឆ្នាំ2024ក្រសួងអប់រំយុវជននិងកីឡាអំពាវនាវដល់បេក្ខជនទាំងអស់ត្រូវគោរពបទបញ្ញត្តិនៃការប្រឡងឲ្យបានល្អប្រសើរជាពិសេសមិនត្រូវលាក់ទុកជាប់នឹងខ្លួននៅសំណៅឯកសារនានាឧបករណ៍អេឡិចត្រូនិកគ្រប់ប្រភេទចូលក្នុងមណ្ឌលប្រឡងឬបន្ទប់ប្រឡងជាដាច់ខាតក្នុងករណីរកឃើញថាបានប្រព្រឹត្តសកម្មភាពផ្ទុយនឹងបទបញ្ញត្តិនិងកម្រិតវិន័យបេក្ខជននឹងត្រូវបានកំណត់ឲ្យធ្លាក់ជាស្វ័យប្រវត្តិចំពោះដំណើរការសំណេរនាព្រឹកនេះមាន2មុខវិជ្ជាគឺប្រវត្តិវិជ្ជានិងជីវវិជ្ជាសម្រាប់ថ្នាក់វិទ្យាសាស្ត្រនិងផែនដីនិងបរិស្ថានវិជ្ជាប្រវត្តិវិសាស្ត្រសម្រាប់ថ្នាក់វិទ្យាសាស្ត្រសង្គមNH Auto មានលក់នឹងកម្មង់រថយន្តអគ្គិសនីគ្រប់ប្រភេទតម្លៃធូរជាងគេទុកចិត្តរហ័សទាន់ចិត្ត